ចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី7ខែកុម្ភៈអាកាសធាតុអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពី 0 ទៅ 1 អង្សាសេចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 7ខែកុម្ភៈឆ្នាំ 2023បានឲ្យដឹងថាប្រជាជនចាក់កម្ពុជាបន្តទទួលឥទ្ធិពលពីត្រនងសម្ពាធខ្ពស់ចិននិងខ្យល់មូសុងអេសានដែលនឹងថបថយឥទ្ធិពលមកត្រឹមកម្រិតខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី 23 ទៅ 24 អង្